បាទសួស្តីគ្នាបាទឥឡូវគូ3 4បាទធំមកគូនេះបាទនេះបាទស្មាត់ធុនបាទសិលាបាទហើយឆារ៉ាប់ហើយនឹងប៉ាសេមួយនោះបាទគ្នាគាត់ក្លេង7បាទសាច់មកក្រាំងបាទសាច់ចុក3 4ហើយមួយអញ្ជីងបាទនោះអញ្ជីងពេជ្រមេបាទសេរីដូចគ្នាបាទអូគូនេះល្អមើលបាទគូនេះបាទជីកលងវេយើងបាទ CR7 ជីកបាទ3 4បាទអ្នកទាំងអស់គ្នាបាទបើចង់តាមដានទស្សនាវីដេអូពេញបាទកុំភ្លេចបាទ Channel Mr. Tong Volleyball បាទខ្ញុំនឹងធ្វើការអាប់ឡូតវីដេអូនេះចូលក្នុង Channel ហ្នឹងបាទហើយវីដេអូនេះខ្ញុំនឹងផុសចូលវីដេអូ highlight នេះខ្ញុំនឹងផុសចូលក្នុង Channel Mr. Bonao បាទអ្នកទាំងនេះបើចង់មើលវីដេអូពេញភ្លេចបាទគូនេះមានក្រុមមកលៀនទេបាទមិនដូចសុំអីបាទសុំអីគេឈ្នះមកលៀនទេបាទសុំអីខាងសិលាបាទមកធុនមកឈ្នះមកលៀនទេបាទស៊ីមកលៀនហ្នឹងណាបាទជិះយកមកលៀនជាងទៀតបាទគូក៏ឈ្នះមកងាយជួបគ្នាហើយបាទឯងស្មាត់វិតស្មាត់អីក៏នៅដែរបាទគូនេះចប់ហើយជិះមានគូស្មាត់វិតជួយលេងពីក្រោយទៀតបាទហ្នឹងហើយអរគុណអ្នកទាំងនេះបាទកុំភ្លេចបាទចូលរួមទាំងអស់គ្នាបាទអរគុណច្រើនបាទជីកបាទអូហូចកងពីលើបាទ